បងមកឆាប់ចូលជួយព្រមឯងទៅ អឺចូលជួយវាធ្វើអីអូនតើពួកវាខំក្បាលគ្នាហ្នឹងឯង មិនកុំអញនិយាយអញ្ចឹង អើកុំទៅខ្វល់ច្រើនពេកអូន មិនបានរំខានឬដណ្ដើមគេសងឬកំហុសដែលខ្ញុំគិតក្នុងចិត្តពេលខ្លាំងក៏ចង់នៅស្និទ្ធក្បែរចង់ថែអូនដូចជាគេតែជានេះគ្មានសំណាងទេហ៊ូ អញចាំមកតែមកវិញដល់ត្រូវផាក់អញឯងមកឈាមថោកនិយាយដែរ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 ចរិតមិនចោលសោះអាទីប្រុសហ្នឹង អូខេអូន មកអញសួរឲ្យតិចមើលក្តិតអាចដឹងឆ្ងាញ់ណាស់ម៉ែបានមកកាយចរិតហ្នឹង ខ្សែកូនឯងចាប់ពីថ្ងៃតទៅឈប់តាក់ទងជាមួយអារម្មណ៍ទៀតណាខ្មាស់ខ្មាស់អ្នកស្រុកអ្នកភូមិណា បាទខ្ញុំដឹងហើយម៉ែ អញឆ្ងល់ណាស់តើថែងស្រឡាញ់វាកើតដែរប្រុសដូចគ្នាសោះហ្នឹង អាចនិយាយអញ្ចឹងដឹងអត់ថាបងស្លាញ់ឯងខ្លាំងណាស់យើងរស់នៅជាមួយគ្នាយូរៗទៅដឹងតែមានកូនហើយ អីអាយអាឯងប្រុសដូចគ្នាសោះឯងមានកូនដល់របៀបម៉េចឯងឆ្ងល់ដល់ហើយ អើហើយវិថី អញអញខ្មាស់គេខ្លាំងណាស់មានកូនស្រីតែមួយគ្រាប់ដែលឆ្លោះគ្នាពេញផ្លូវដោយសារប្រុស បើម៉ែឯងអត់ដឹងកុំនិយាយមិនសមឯងមាននីការវាអ្នកវាយខ្ញុំមុនទេ ពីណាវាយមុនពីណាវាយក្រោយក៏ដោយក៏អញនៅតែខ្មាស់គេដែរ ឆ្ងល់ម៉ែឯងណាពូកែខ្មាស់គេម៉ែរាល់ថ្ងៃយើងប្រសុំបាយគេស៊ីម៉ែអីទៅលោកអកិនយុ ហើយក៏បែបឯងដឹងឬក៏ធ្វើមិនដឹងសមមិនឆ្លោះគ្នានៅមុខក្រុមហ៊ុនខ្ញុំ អឺដោយសារលោកប្រពន្ធដើមលោកអកិនយុឯងវាយខ្ញុំមុន រឿងស្អីក៏ដោយវាមិនអាចចាត់ឯងខាងលឺទេចាប់ពីថ្ងៃហ្នឹងទៅក៏បែបឯងធំមកធ្វើការនៅក្រុមហ៊ុនខ្ញុំ នឹងឯងមិនចាំសើអញទេនឹងឯងក៏ប្រហែលជាមិនបានធ្វើការក្នុងក្រុមហ៊ុននោះដែរមើលទៅហ៎ មិនឯងនិយាយចឹងបើមកអញធ្វើការងារនៅក្រុមហ៊ុនប្តីអញតើអញទៅធ្វើការងារណាទៅ អើអញស្ទើនិយាយណាចាំចូលទៅក្នុងទៅដឹងខ្លួនឯងហើយ និយាយមិនស្អីគេនេះចូលយ៉ាងខ្ញុំលើកខុសហើយ បានហើយឆាប់ឡើងខ្ញុំទៅ ខ្ញុំព្រមលែងតែខាតតែថ្ងៃនេះឡើងទៅចុះ និយាយទៅនីកាខ្ញុំយកគ្រប់យ៉ាងសម្លាញ់ចាប់ពីថ្ងៃហ្នឹងទៅឈប់ឲ្យគាត់ចូលមកធ្វើការនៅក្រុមហ៊ុនខ្ញុំទៀត អូខេសម្លាញ់ចាំគ្នារៀបចំតាមហ្នឹង អត់ទេអង្គភាស្ដាប់ខ្ញុំនិយាយសិន បានហើយឈប់និយាយទៅពីមុននីកាឯងរត់តាមគេដោយសារថាឃើញគេមានឥឡូវចង់បានលុយណាមែន នឹងឯងក៏សម័យថាទៅតាមប្តីអញបានសោះអញមិនព្រមជាដាច់ខាត និយាយចេញម៉ែអញខ្ពើមចរិតណាស់ហងយកប្តីអញទៅនៅម្នាក់ហើយចង់បានម៉ានអ្នកទៀត ប្តីនឹងឯងពីមុនអញឃើញមានការងារធ្វើល្អតាមពិតចូលតាមខ្សែសោះឥឡូវអត់ខ្សែអត់ការងារធ្វើដែរបើចង់បានទៅយកវិញទៅនៅផ្ទះអញហ៎ អញយកទេអញទុកឲ្យនឹងឯងយកម្នាក់អញទៅព្រោះអីអញចាំតាក់ទងមកភីអញវិញ យកថ្ងៃលឿនណាស់និយាយចេញមកចង់បានប្តីអញហ៎ យកថ្ងៃអញអើយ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  ពូបងនៅប៉ុនឯងមានរឿងអីឬវាយគ្នាបងមកឆាប់ចូលជួយព្រមឯងទៅ អឺចូលជួយវាធ្វើអីអូនតើពួកវាខំក្បាលគ្នាហ្នឹងឯង មិនកុំអញនិយាយអញ្ចឹង អើកុំទៅខ្វល់ច្រើនពេកអូនតើអូនឆាប់ទៅដើរលេងពេលវេលាមានតម្លៃផង លេងលេងលេងហើយពួកណៃឆ្លោះគ្នាអញ្ចឹងអត់ចេះខ្មាស់គេទេអីនេះជាក្រុមហ៊ុនរបស់ខ្ញុំណា ខ្ញុំចង់បដៅពីក្មេងហ្នឹងម្ដងកុំឲ្យវាចង់បានប្តីគេពេក និយាយចេញមកបើខ្មាស់អញក៏ខ្មាស់លោកប្រធានដែរខ្លាចនឹងឯងតែអ្នកបបួលប្តីអញរត់នោះ ហើយនឹងឯងនឹងឯង បានហើយបានហើយឈប់ឆ្លោះគ្នាក្រុមហ្នឹងចុះបើមិនស្ដាប់ខ្ញុំទេខ្ញុំមិនឈប់មិនឲ្យធ្វើការងារនៅកន្លែងក្រុមហ៊ុនខ្ញុំនោះ ចាលោកធាន ស្រឡាញ់មនុស្សម្នាក់តើខំទេបើគេជាសង្សារគេដើម្បីស្នេហ៍គ្មានអ្នកណាចង់ធ្វើខំព្រោះខ្ញុំមិនបានរំខានឬដណ្ដើមគេសងឬកំហុសដែលខ្ញុំគិតក្នុងចិត្តពេលខ្លាំងក៏ចង់នៅស្និទ្ធក្បែរចង់ថែអូនដូចជាគេតែជានេះគ្មានសំណាងទេហ៊ូហើយស្គាល់អូនយឺតមួយជុំហ៊ានស្ងួនជាសង្សារគេហើយពេញដងអើយនៅស្នេហ៍ស្រីដល់ពេលណាសុំតងដែលបងប្រជ័នមានស្ងួនភ្លេចខ្លួនថាជាអ្នក តោះយើងទៅដើរលេងទៀតបាទ នៅក្រៅវិការធ្វើឲ្យជាក៏ជួបគ្នាទៅកំហុសអចេតនាទេបងនឹងដកខ្លួនឲ្យឆ្ងាយមិនឲ្យមានមេលំបាកប្រើពាក្យមួយលៀនសុំតងក៏នៅតែខុសគ្មានចម្រើងទេក្រៅពីចាក់ចេញពីស្នេហ៍ក៏មិនដឹងដែរត្រូវធ្វើយ៉ាងម៉េចយកទុកភ្នែកស្ពីជាប់ខ្លួនចាប់ផ្ដើមពីការរត់គេចជូនពរខ្លួនឯងឲ្យឆាប់ភ្លេចអូនពីក្នុងបេះដូង បងរងអើយបងរងបងរងបងរងអើយបងរងអើយបងរងអាឆ្កែហ្នឹងនិយាយដូចចាក់ទឹកលើក្បាលទេអើយហត់ចិត្តមែនអញហើយចាំមកតែមកវិញដល់ត្រូវផាក់អញឯងមកឈាមថោកនិយាយដែរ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 ចរិតមិនចោលសោះអាទីប្រុសហ្នឹង ទៅសិនហើយបងអូខេអូន មកអញសួរឲ្យតិចមើលក្តិតអាចនឹងឆ្ងាញ់ណាស់ម៉ែបានមកកាយច្រឹកហ្នឹងអញប្រាប់ហើយថាកុំឲ្យតែតងវាទៀតមិនក៏ក្បាលហើយរឹមម៉េះពួកយើងបែកគ្នាត្រឹមហ្នឹងចុះ ក៏អារឿងប៉ុណ្្នឹងសោះក៏សុំអញបែកដែរបើថាឃើញប្តីដើមមានជាងមុនមិនមែនបានធ្វើចឹងដែរអញ ហើយមិនក៏រងឯងដឹងថាឥឡូវក៏មាន ថ្ងៃមិញខ្ញុំឃើញលីកាឯងហើយនឹងប្រពន្ធដើមខ្ញុំឆ្លោះគ្នាទៅដើមភា អូឥឡូវបានដឹងបានឃើញហើយមែនអញ្ចឹងពួកយើងបែកគ្នាត្រឹមហ្នឹងចុះ អូខេបែកក៏បែកព្រោះថាខ្ញុំអស់អារម្មណ៍ស្រឡាញ់យើងតាំងពីយូរដែរហើយ ល្អឆាប់រើឲ្យបានចេញពីផ្ទះហ្នឹងហើយទៅនៅណាក៏ទៅនៅទៅ មិនបាច់ចាំដេញទេគង់ឲ្យខ្ញុំទៅដដែលហ្នឹងទៅនៅផ្ទះអូនសែតមិនដឹងថាក្តីសុខប៉ុណ្ណាទេនីកាកុំតន់អាអកុំគិតថាបែកគ្នាមួយខ្ញុំហើយទៅយកប្តីដើមគេយកវិញនោះ ទោះជាយ៉ាងណាក៏គាត់ធ្លាប់ជាប្តីខ្ញុំដែរក៏មិនបោះបង់ខ្ញុំចោលទេបានហើយកុំនិយាយច្រើនឆាប់ទៅរៀបអីវ៉ាន់ចេញពីផ្ទះខ្ញុំទៅ ស្រឡាញ់ ខ្សែកូនឯងចាប់ពីថ្ងៃតទៅឈប់តាក់ទងជាមួយអារម្មណ៍ទៀតណាម៉ាក់ខ្មាស់អ្នកស្រុកអ្នកភូមិណា បាទខ្ញុំដឹងហើយម៉ែ ចង់ធ្វើ អញឆ្ងល់ណាស់កោតហើយស្រឡាញ់វាកើតដែរប្រុសដូចគ្នាសោះហ្នឹង ខ្ញុំមិនខ្លាញ់វាទេខ្ញុំខ្លាញ់ទៅលុយវាតើ មិនអត់ឯងអត់ស្លាញ់បងទេមែន ត្រូវហើយអាណាខ្លាញ់ប្រុសដូចគ្នាមានកុំមិនកើត មិនក៏ណែនិយាយអញ្ចឹងដឹងអត់ថាបងស្លាញ់ណែខ្លាំងណាស់យើងរស់នៅជាមួយគ្នាយូរយូរទៅដឹងតែមានកូនហើយ អីអាយអាហើយប្រុសដូចគ្នាសោះហើយមានកូនដល់របៀបម៉េចអញឆ្ងល់ដល់ហើយ ម៉ែក្មេកសម័យនេះយើងចង់បានកូនភ្លោះក៏បានដែរឲ្យតែយើងមានលុយវាគ្មានបញ្ហាអីទេ អូយហៅឯងសិតតែម៉ែក្មេកឯងព្រួយស្វល់ណាស់ឯងរត់ទៅចងកងាប់ដល់ហើយ បានហើយរងលោកឯងអស់តម្លៃសម្រាប់ខ្ញុំហើយឆាប់ចេញផ្ទះខ្ញុំទៅ ឲ្យបងធ្វើអីក៏ព្រមដែរកុំឲ្យតែបងបែកគ្នាមួយអូន អារងអារងហ្នឹងហើយកម្មពៀដែលបានធ្វើឥឡូវដល់ពេលវេលាដែលឯងត្រូវទទួលយកហើយ ស្រឡាញ់មនុស្សម្នាក់តើខំទេបើគេជាសង្សារគេដើម្បីស្នេហ៍គ្មានអ្នកណាចង់ធ្វើខំលោកខ្ញុំមិនបានរំខានឬដណ្ដើមគេសងឬកំហុសដែលខ្ញុំគិតក្នុងចិត្តពេលខ្លាំងក៏ចង់នៅស្និទ្ធក្បែរចង់ថែអូនដូចជាគេតែជានាងគ្មានសំណាងទេហូហើយ សមមកខ្ញុំលឺអ្នកស្រីឯងវាយគ្នាមួយនីកានៅមុខក្រុមហ៊ុនបងភីអើហើយវិថី អញអញខ្មាស់គេខ្លាំងណាស់មានកូនស្រីតែមួយគ្រាប់ដែលឆ្លោះគ្នាពេញផ្លូវដោយសារប្រុស បើម៉ែឯងអត់ដឹងកុំនិយាយមិនសមឯងមាននីកាវាអ្នកវាយខ្ញុំមុនទេ ពីណាវាយមុនពីណាវាយក្រោយក៏ដោយក៏អញនៅតែខ្មាស់គេដែរ ឆ្ងល់ម៉ែឯងណាពូកែខ្មាស់គេមែនរាល់ថ្ងៃយើងទៅសុំបាយគេស៊ីមែនបើយើងមិនទៅសុំបាយគេស៊ីក៏ដោយក៏យើងគួរតែមានកាយអៀនខ្មាស់ដែរអ្នកស្រីអូចេះម្លេះកាជាអញសោះហ្នឹងត្រកដាំបាយដាំទឹកស៊ីទៅបើមិនចង់ត្រូវនោះចាអ្នកស្រី ហើយមិនរៀបចំខ្លួនស្អាតបាតហ្នឹងទៅរកវាយដំច្រំធាក់គ្នាទៀតហើយមែន នឹងស្អីម៉ែឯងទេខ្ញុំខ្ជិលនិយាយជាមួយធ្វើការ អញកូនវាចេះតែធ្វើតេជាប់បានចូលធ្វើការខ្លួនវាអត់ចេះមកបៀក ម៉ែឯងកុំចេះតែមើលងាយខ្ញុំតែពីសបកក្រៅបើសិនខ្ញុំគ្មានសមត្ថភាពក៏មិនធ្វើទេជាប់បានចូលធ្វើការកន្លែងបងភាដែរ អាចអីទេ អើយអាបានធ្វើការក៏ខុសមិនបានធ្វើការក៏ខុស ស្រឡាញ់មនុស្សម្នាក់តើខំទេបើគេជាសង្សារគេដើម្បីស្នេហ៍ សម្លាញ់ដៃគូសហការយើងមកពីអាមេរិកឥឡូវគេ cancel លើ project យើងហើយ បានរំខានឬដណ្ អា ដើម ហើយមានរឿងនេះកើតឡើង ដោយសារតាមម្សិលមិញនីកានឹងកវ៉ៃភ្លោះគ្នាប៉ុន្តែផ្សព្វនៅមុខក្រុមហ៊ុនយើងធ្វើឲ្យគេមកមកពេលទៀតច្បាស់លាស់ហើយគេក៏មិនទុកចិត្តទើបគេមិនសហការជាមួយយើងនឹងណាសម្លាញ់ ហើយខ្ញុំមិនគួរណាទុកឱកាសឲ្យពីអ្នកហ្នឹងសោះអញ្ចឹងបានគេថាយល់ញាតឃ្លាតច្បាប់ មួយជុំ ជ្រាបសួរលោកប្រធានជ្រាបសួរបងភា ហ្នឹងហើយខ្ញុំកំពុងតែមានរឿងសំខាន់ចង់និយាយជាមួយក្បែរឯងផង ហើយមានរឿងអីទៅលោកអគ្គនាយក ហើយក្បែរឯងដឹងឬក៏ធ្វើមិនដឹងសុំមិនឆ្លោះគ្នានៅមុខក្រុមហ៊ុនខ្ញុំ អអដោយសារលោកប្រពន្ធដើមលោកអគ្គនាយកឯងវាយខ្ញុំមុន រឿងស្អីក៏ដោយវាមិនអាចចាត់ឯងម្ខាងលើទេចាប់ពីថ្ងៃហ្នឹងទៅក្បែរឯងឈប់មកធ្វើការនៅក្រុមហ៊ុនខ្ញុំ ឲ្យខ្ញុំសុំទោសផងលោកអគ្គនាយកខ្ញុំសន្យាថាខ្ញុំនឹងកែ សម្លាញ់ចាំជួយនាំគាត់ចេញទៅក្រៅផង អូខេសម្លាញ់ លោកអគ្គនាយកទៅឱកាសខ្ញុំម្ដងទៀតមកលោកអគ្គនាយក បានហើយបានហើយ លោកអគ្គនាយកទៅឱកាសខ្ញុំម្ដងទៀតមក បានហើយអញ្ជើញ លោកអគ្គនាយក ហើយមិនឆាប់ចេញទៅវិញម៉េះធ្វើមកស្អុយស្អុយសង្ស័យតែគេដឹងចេញពីការងារទៅដឹង នាងឯងមិនបាច់ចាំសើចអញទេនាងឯងក៏ប្រហែលជាមិនបានធ្វើការក្នុងក្រុមហ៊ុននោះដែរមើលទៅហ៎ មិនឯងនិយាយចឹងបើមកអញធ្វើការងារនៅក្រុមហ៊ុនប្តីអញតើអញទៅធ្វើការងារណាទៅ អើអញខ្ជិលនិយាយណាស់ចាំចូលទៅក្នុងទៅដឹងខ្លួនអញហើយ យីមិនស្អីគេនេះចុំមានរឿងអីវិញ នីកានេះគឺជាកន្លែងក្រុមហ៊ុនធ្វើការរបស់ខ្ញុំណាមិនមែនជាផ្ទះនៅទេមិនក៏យកអាវមកច្រើនម៉េះ អូចេះប្តីឥឡូវខ្ញុំអាចបែកគ្នាមួយបងរងហើយ ហើយចុះបែកគ្នាជារឿងរបស់នីកាឯតើមិនបាច់ចាំមកនិយាយប្រាប់ខ្ញុំទៅអីហើយខ្ញុំក៏មិនចង់ដឹងរឿងហ្នឹងដែរ ប្តីចុះពួកយើងអាចចាប់ផ្ដើមសារជាថ្មីបានអត់ខ្ញុំចង់ធ្វើជាប្រពន្ធដ៏ល្អសម្រាប់បងឯង វាមិនអាចទៅរួចទេនីការឿងដែលកន្លងហួសហើយវាមិនអាចបកក្រោយវិញបានទេ ហាឲ្យខ្ញុំសុំទោសផងប្តី ខ្ញុំគ្រប់យ៉ាងខ្ញុំដឹងខ្ញុំខុសហើយ បានហើយឆាប់លែងខ្ញុំទៅ ខ្ញុំព្រមលែងតែខាតតែថ្ងៃលើកឡើងទៅខ្ញុំ បានហើយនីកាកុំរសាតែឃើញខ្ញុំមានចង់វិលត្រឡប់មករកខ្ញុំវិញនោះ មិនក៏ថ្ងៃនិយាយចឹងដាក់ខ្ញុំ បានហើយឈប់និយាយទៅនីកាខ្ញុំយកគ្រប់យ៉ាងសម្លាញ់ចាប់ពីថ្ងៃនេះទៅឈប់ឲ្យគាត់ចូលមកធ្វើការនៅក្រុមហ៊ុនយើងទៀត OK សម្លាញ់ចាំគ្នារៀបចំតាមហ្នឹង អត់ទេអង្គភាស្ដាប់ខ្ញុំនិយាយសិន បានហើយឈប់និយាយទៅពីមុននីកាឯងរត់តាមគេដោយសារតែឃើញគេមានឥឡូវចង់បានលុយណាមែន